បាទយើងនិយាយអំពី Pochettino បញ្ហារបស់គាត់បច្ចុប្បន្ននេះពុនកំពុងតែរន្ធើនខ្លាំងមែនទែនសម្រាប់ប៉ារីសមួយគឺរន្ធើនខ្លាំងជាងគេព្រោះថាចង់ចំណាយលុយនោះកប់សេរីហើយលោក Pochettino នឹងកំពុងបញ្ចង់បញ្ចេញកីឡាករប្រហែលជា5ទៅ6រូបដើម្បីយកកញ្ចប់ថវិកាមួយចំនួនធំដើម្បីយកកីឡាករបាទកីឡាករដែលលោក Pochettino មើលឃើញដូចជា Hugo Lloris បាទ Hugo Lloris Eriksen ដែលនៅ Inter Milan ហើយអ្នកកំពុងនៅ Spurs ហ្នឹងឯងមាន Hugo Lloris Dele Alli បាទដែលសិតតែជាអ្នកដែលគាត់ពេញចិត្តហើយបញ្ហាមួយចុងក្រោយដែលយើងមើលឃើញថាមិនមែនលោក Pochettino ទេគឺក្លឹបហ្មងអ្នក select ចង់បានគឺរវាង Lionel Messi ហើយនិង Sergio Ramos បាទគាត់ទាំងពីរអ្នកនេះនឹងផុតកំណត់នៅរដូវកាលក្រោយដូចគ្នាហើយសម្រាប់ Ramos វិញអត់ព្រមបន្តកុងត្រាជាមួយនឹង Real Madrid ទេព្រៃមិត្តចេះឆ្ងល់ថា Ramos ស្រឡាញ់ Real Madrid ណាហេតុអីក៏មិនព្រមបន្តកុងត្រាបាទនៅក្នុងច្បាប់របស់បាទហឺប៉ូលីស៊ីឬក៏ច្បាប់របស់ក្លឹបបាទក្លឹបមិនអនុញ្ញាតឲ្យចុះហត្ថលេខាច្រើនជាង1ឆ្នាំសម្រាប់កីឡាករដែលមានវ័យលើស30ឆ្នាំនោះទេសម្រាប់ Ramos បច្ចុប្បន្នមានវ័យ34ឆ្នាំហើយអញ្ចឹងមានន័យថាក្លឹបមិនអាចបន្តកុងត្រាគាត់លើសពី1ឆ្នាំបានទេបាទអស់ធំហើយ1ឆ្នាំច្រើនណាស់1ឆ្នាំក្រោយបន្តកុងត្រាទៀតចំណុចនេះហើយដែល Ramos មិនព្រមចុះហត្ថលេខាលើកុងត្រាថ្មីសម្រាប់ Real Madrid ទេសម្រាប់លោក Florentino Perez ដែលគេអាចថានិយាយថាជាប្រធានក្លឹបរបស់ Real Madrid គាត់ចង់ឲ្យ Ramos នៅណាប៉ុន្តែបញ្ហាធំបំផុតគឺច្បាប់របស់ក្លឹបក្លឹបមិនអាចអនុញ្ញាតឲ្យចុះហត្ថលេខាជាមួយកីឡាករវ័យ34ឆ្នាំលើសពី1ឆ្នាំទេបាទអញ្ចឹងបានត្រឹម1ឆ្នាំគ្រាន់ថាសម្រាប់ Real Madrid គេបានត្រៀមបាទគេត្រូវត្រៀមសម្រាប់ Ramos កុងត្រាឆ្នាំនេះបើចប់ឆ្នាំនេះគេត្រៀមខាងក្រោយទៀតអញ្ចឹងប្រិមិត្តប៉ុន្តែសួរថាតើ Ramos គាត់មានអារម្មណ៍យ៉ាងណាបាទចុះបើសិនជាឆ្នាំក្រោយគាត់ធ្លាក់ទម្រង់លេងហើយចុះបើសិនឆ្នាំក្រោយគាត់របួសច្រើនចុះបើសិនឆ្នាំក្រោយគាត់អត់សូវបានលេងទៀតចង់ធ្វើមិនទៅបាទចុះចំណុចនេះហើយដែល Ramos គាត់មិនព្រមបន្តចុះហត្ថលេខាបន្តកុងត្រាថ្មីជាមួយនឹង Real Madrid ហើយបញ្ហានេះដែរការដែលទិញដូរកីឡាករខែមករានេះខ្ញុំអាចជឿជាក់បានថា Ramos មិនទាន់ចាក់ចាញ់ទេលើកលែងតែមួយទេ Real Madrid ត្រូវបញ្ចេញ Ramos ទាន់ Ramos មានតម្លៃខ្លួនប្រសើរជាជាងនៅក្នុងខែរដូវរងានេះគឺខែកក្កដាឆ្នាំ2021នេះ Ramos អាចនឹងចាក់ចេញដោយមិនមានតម្លៃខ្លួនប្រសិនបើ Real Madrid មិនព្រមលក់នៅពេលនេះបាទអញ្ចឹងជំនឿជូនប្រិមត្តអញ្ចឹងហើយសម្រាប់ Lionel Messi វិញ Lionel Messi ក៏មានបញ្ហាដែរសម្រាប់ Lionel Messi កំពុងតែត្រូវការយើង Lionel Messi យើងនិយាយពីក្លឹប Barcelona វិញ Barcelona កំពុងតែបោះឆ្នោតបាទកំពុងតែបោះឆ្នោតជ្រើសរើសប្រធានក្លឹបថ្មីបាទមានច្រើនណាមានតាំងពីលោកឡាប៉ុកតាមានតាំងពីណាលោកហ្វុងបាទលោកអេណាណូម៉ាកាណូទៀតបាទបែកភាពមួយចំនួនគ្រប់គ្រងក្នុងការឲ្យ Messi ចាក់ចេញបែកភាពមួយចំនួនទៀតមិនគ្រប់គ្រងឲ្យ Messi ចាក់ចេញទេនឹងធ្វើលក្ខខណ្ឌសពបែបយ៉ាងដើម្បីបន្ត Messi បាទចំណុចនេះហើយដែល Messi កំពុងអធិដ្ឋនៅក្នុងគេថាមន្ទិលសង្ស័យដើរនៅលើបន្ទាត់បាទនៅជារួមនៅឈើទូចមួយនៅលើទឹកបាទមិនដឹងទៅខាងណាទៅខាងណីទេដើម្បីនេះផងដែរព័ត៌មានរន្ធើនខ្លាំងមែនទែនសម្រាប់ប៉ារីសកំពុងតែត្រៀមកញ្ចប់លុយមហិមាដើម្បីយកលីអូណែលមេស៊ីនិងសឺជីអូរ៉ាម៉ូសប៉ុន្តែមិនមែនខែមករានេះទេអាចនឹងឈានចូលដល់មេស៊ីនេះខ្លាចតែជាកីឡាករ free agent ឬក៏ជាកីឡាករដែលមិនមានតម្លៃផ្ទេរនៅក្នុងរដូវក្រៅឆ្នាំនេះបាទអញ្ចឹងរដូវក្រៅនៅស្រុកគេគឺស្ថិតនៅក្នុងចាប់ពីខែបាទឧសភារហូតកក្កដាអីចឹងទៅបាទចឹងហើយធ្វើឲ្យលីអូណែលមេស៊ីនេះកំពុងតែទន្ទ្រានខ្លាំងសម្រាប់ប៉ារីសដៃគូប្រកួតប្រជែងមួយប៉ារីសគឺមានតែមួយឯងដើម្បីយកលីអូណែលមេស៊ីគឺ Manchester City Manchester City ក៏សម្បូរលុយដែរសេដ្ឋីលំដាប់នៅបាទលំដាប់អីបាទមិនធម្មតាទេអញ្ចឹងមានន័យថាសម្រាប់ក្រុមទាំងពីរនេះកំពុងតែប្រកួតប្រជែងគ្នាប៉ុន្តែបញ្ហាធំរបស់ Ramos វាមានបញ្ហាប្រតិកគ្នាជាមួយនឹងលីអូណែលមេស៊ីបាទប្រតិកគ្នាត្រង់ណាប្រិមិត្តប្រតិកគ្នាត្រង់ណាប៉ារីសថាបើសិនជា Ramos ទៅកាន់ប៉ារីសប៉ារីសនឹងព្យាយាមយកលីអូណែលមេស៊ីទៅកាន់ប៉ារីសដែរបាទប្រិមិត្តសាកសម័យមើលតំបន់ប្រយុទ្ធរបស់ប៉ារីសដែលមានកីឡាករ3រូបនៅក្នុងជួរមុខ Kylian Mbappé លីអូណែលមេស៊ីហើយជាមួយនឹង Neymar តើ3រូបនេះនឹងធ្វើឲ្យពិភពបាល់ទាត់នឹងទៅយ៉ាងណាស្របពេលដែលកីឡាករខ្សែការពារដែលប្រិមិត្តទូទាំងពិភពលោកទទួលស្គាល់ច្បាស់ណាគឺ Sergio Ramos បាទស្ថិតនៅក្នុងតំបន់ការពារទៀតតើសួរថាតើប៉ារីសនឹងឡើងជើងទៅយ៉ាងបែបណាបាទអញ្ចឹងមកថាតើដឹងទៅរួចឬក៏ទៅមិនទៅរួចទេណាប្រិមិត្តហើយបើសិនជាស្លាកលេខអាវក៏អត់មានបញ្ហាដែរបាទ Messi លេខ10 Neymar ក៏លេខ11
ហើយសម្រាប់ Kylian Mbappé លេខ7អត់ត្រូវអត់បញ្ហារឿងឆ្កងឆ្កងលេខគ្នាទេខ្លាចថា Ronaldo ទេ Ronaldo មកកាន់ប៉ារីសឆ្កងលេខគ្នាជាមួយនឹង Mbappé បាទអញ្ចឹងបញ្ហាវាស្ថិតនៅក្នុងចំណុចទូតាចមួយថាតើកីឡាករព្រមឬមិនព្រមបាទលក្ខខណ្ឌហ្នឹងមានគណៈដែលប្រាប់ទៅកាន់ Ramos ថាប្រសិនបើ Ramos នឹងព្រមទៅប៉ារីសប៉ារីសនឹងបង្កើតក្រុមថ្មីមួយដែលមាន Ramos ផងនិង Messi ទៀតបាទកីឡាករទាំងពីរធ្លាប់តែលេងទល់មុខជាសត្រូវតទល់គ្នាស្របពេលដែរ Ramos គឺឋិតនៅ Real Madrid Messi គឺឋិតនៅ Barcelona បាទកីឡាករទាំងពីររូបនេះជាង10ឆ្នាំហើយដែលប្រថាប្រឈមមុខដាក់គ្នាបាទឈូសមុខឈូសគ្នាផងរោវាយគ្នាផងអីផងប្រសិនបើតែជួបគ្នាក្នុងគេហៅថាក្លឹបតែមួយជាមិត្តរួមក្រុមមិនដឹងតើទៅយ៉ាងណាបាទបាទរឿងគឺចាប់ផ្ដើមបែបពីអញ្ចឹងណាប្រិមិត្តហើយសម្រាប់រឿងមហាម៉ាសាឡាឬមហាម៉ាសាឡាវិញបាទឥឡូវកុំតាន់អាននិយាយពីរឿងមហាម៉ាសាឡាប្រិមិត្តបាទជំរាបជូនប្រិមិត្តឲ្យថាតើប្រិមិត្តមិនដែរការបកស្រាយនេះគឺចង់បញ្ជាក់ថាមិនមែនការដែលនាំទៅនោះទេគឺជាការដែលហៅថាគេហៅថាជាព័ត៌មានដែលបង្ហាញបាទដែលបញ្ជាក់ទៅកាន់ប្រិមិត្តតាមរយៈគេហៅថាព័ត៌មានអន្តរជាតិតាមរយៈការស្រាវជ្រាវតាមរយៈគេហៅថាភ្នាក់ងាររបស់កីឡាករក៏ដូចជាអ្នកយកព័ត៌មាននៅក្នុងក្លឹបនីមួយៗនេះគឺជាការចរចាគ្នាកើតអញ្ចឹងហើយរឿងដែលពិតប្រាកដមែនតើនោះគឺ Ramos មិនបានបន្តកុងត្រាថ្មីជាមួយនឹង Real Madrid នោះទេបាទ Ramos បាទភាសាអង់គ្លេសបាទគឺក្នុងក្បាលទំព័រព័ត៌មានគេថា Ramos say no to Real Madrid បាទមានន័យថា Ramos ឆ្លើយថាទេសម្រាប់ Real Madrid ខុសគ្នាត្រង់ថាឲ្យកុងត្រាមួយឆ្នាំនឹងចង់បានច្រើនជាងមួយឆ្នាំតែប៉ុណ្្នឹងឯងសម្រាប់ Lionel Messi គឺមានរឿងច្រើនណាស់តាក់ទងជាមួយនឹង Barcelona ដែលគាត់ចង់ចាក់ចេញបញ្ហាតាក់ទងជាមួយនឹងបន្ទុកបាទបន្ទុករបស់ Lionel Messi គឺមានច្រើនជាងគេជាងឯងនៅក្នុង Barcelona Barcelona ឈ្នះបាទគឺឈ្នះជាក្រុមដល់ពេលមានបញ្ហា Barcelona ចាញ់ Lionel Messi គឺជាអ្នកដែលទទួលរងសម្ពាធបាទការដោះដូរកីឡាករការទិញកីឡាករក៏ដាក់សម្ពាធទៅលើ Lionel Messiការក្តៅកីឡាករចាក់ចេញក៏ដាក់សម្ពាធទៅលើ Lionel Messi បាទចំណុចនេះហើយធ្វើឲ្យគាត់មិនមានអារម្មណ៍សប្បាយចិត្តជាមួយនឹង Barcelona បន្តទៀតទេត្បិតតែការចោទសួរពីបណ្ដាញសារព័ត៌មានគាត់ថាគាត់អត់បញ្ហាទេគាត់នឹងព្យាយាមបន្តជួយ Barcelona បាទការបន្តជួយការនៅបន្តទៀតវាគ្រាន់អាចទៅជាអាចនិយាយបានថាគឺជាទឹកចិត្តសម្រាប់គាត់ទេប៉ុន្តែបើសិនអារម្មណ៍នៅក្នុងការលេងអារម្មណ៍នៅក្នុងវិស័យមួយនេះតទៅទៀតគាត់ហាក់បីដូចជារឿងអស់ចិត្តអស់ចង់ហើយគាត់ថា Lionel Messi នឹងនៅពេលដែលគេសម្ភាសគាត់នឹងទៅណាគាត់ទៅក្លឹបគាត់ទៅលីក MLS របស់សហរដ្ឋអាមេរិកបាទគាត់អត់ទៅក្នុងតំបន់អឺរ៉ុបទេគាត់ទៅតំបន់អាមេរិកប៉ុន្តែពេលនេះនៅមិនទាន់ដល់ហើយទេបច្ចុប្បន្នការទិញដូរកីឡាករទីផ្សារបើកហើយប៉ុន្តែកីឡាករមិនទាន់ទិញដោះដូរបាន1-2ដល់ហើយទេបាទជំរាបជូនប្រិមត្ត